ពីឡៅចត្រាអូយកីឡាករឡៅចត្រានេះប្រកួតទៀតហើយទាត់ចេញរបស់ចត្រាវាយចេញឆ្វេងទាត់ជើងក្រោយរបស់ចត្រាទាត់មួយរបស់កីឡាករឡៅចត្រាវាយឆ្វេងបត់កែងស្ដាំចាក់ជង្គង់របស់កីឡាករជង្គង់កីឡាករចូលចាប់កន្លែងនេះចាំមើលអ្នកណារឹងជាងជង្គង់របស់កីឡាករនេមួយជើងកាប់ទៅកាប់មកសងឡកូឡាបខាវសិស្សប្អូនរបស់កូឡាបដាំលៅចត្រាប្អូនបង្ការរបស់លៅចន្ទ្រាលៅស៊ីណាតចូលហើយអូយមួយជើងរបស់កូឡាបខាវណែនេះមែនមកឬមែនមកវាប់ចាញ់ទេឡៅចត្រាក្នុងនាមម្ចាស់ផ្ទះប្រាក់រង្វាន់ក៏ច្រើនចាប់ជើងបានកាប់ជើងក្រោមមួយតើចូលកាប់មួយទៀតឡៅចត្រាកូឡាបខាវនេះបើតាមព័ត៌មានមកបានដឹងថាជាប់ពីការប្រកួតនេះទៅប្រកួតសាក្រោយឡើងវាយកម្មវិធីធំៗនៅលំដាប់ពិភពលោកហើយបាទបន្ទាប់ពីកម្មវិធី work របស់យើងហើយនោះអើយអើច្រឡំស្រែកជំនួសបាទច្រឡំស្រែកជឿជំនួសអ្វីដែលកាន់តែពិសេសបើពីអ្នកអង្គការលៀងមេងប្រធានវាយក្រុមវិជ្ជាជីវៈក្រុមហ៊ុនខ្មែរ Beverages ក៏ដូចជា Cambodia Beer ផ្ដល់ជូនដល់ឡៅចត្រា500ដុល្លារបន្តទៀត1000ដុល្លារមិនទាន់ចប់ទឹកទី1បាទអិនធនូឆ្លងភ្នំកណ្ដឹប3-0អិនជិតបាទចូលហើយឡៅចត្រាអីយ៉ាក្បាច់នេះគឺកីឡាករលួចប្រើរៀងៗខ្លួនប៉ុន្តែបើនៅក្នុងបាននៅក្នុងបញ្ជីគឺអត់ឲ្យប្រើទេទាត់កាប់មួយជើងកាប់ជើងក្រោមកាប់គោរំជួយម៉េចកាប់កាប់ត្លាចឡៅចត្រាអ្នកលេងប្រອບឆ្វេងកូឡាបខាវទុតខាងលើដើរចូលដើរចូលអញ្ញាក្រាអើយមួយដៃបែកទឹកខ្សាយអាយអយសអនចិត្តទាត់ខាងលើវិញអិនធនូឆ្លងភ្នំទាត់ជើងក្រោមបាទបើតាយ៉ាងនេះទប់ជាប់មិនជាប់មើលមិនឃើញថាមិនត្រូវទេគុនខ្មែរគុនខ្មែរ original from Cambodia នេះទាត់ជើងក្រោមរបស់កូឡាបខាវទាត់ទាត់ទាត់ឬមិនទាត់ទាត់ឬមិនទាត់កណ្ដាប់ដៃច្រត់មកវិញបាទយើងហៅថាជន្ទល់រាមាទាត់ជើងក្រោម and our first round ចាប់ទឹកទី2បាទមកមានរបបទីកោរពីខ្ញុំបាទក៏សូមអរគុណបាទដល់អ្នកអង្គការលៀងមេងប្រធានអគ្គនាយកក្រុមហ៊ុនក្បែរ Beverages ក៏ដូចជា Cambodia Beer ឧបត្ថម្ភជូនពិធីករម្នាក់100ដុល្លារបាទពិតជាអរគុណមែនទែនរបស់អ្នកអង្គការមួយវិញទៀតសម្រាប់កីឡាករឡៅចត្រានេះប្រកួតទៀតហើយទាត់ចេញរបស់ចត្រាវាយចេញឆ្វេងទាត់ជើងក្រោមរបស់ចត្រាទាត់មួយរបស់កីឡាករឡៅចត្រាវាយឆ្វេងបត់កែងស្នាមចាក់ជង្គង់របស់កីឡាករជង្គង់កីឡាករ
ចូលចាប់កន្លែងនេះចាំមើលអ្នកណារឹងជាងជង្គង់របស់កូឡាបកៅលោកអញ្ញាកដាលម៉ាក់សមឿនសុំញែកបំបីសិនបាទប្រកួតបន្តគាត់ចេញពីកូឡាបកៅកូឡាបកៅធាក់ច្រត់ស្ដាំគាត់ចេញស្ដាំរបស់កូឡាបកៅវាយចេញស្ដាប់បត់កែងឆ្វេងរបស់ចត្រាចត្រាបត់កែងឆ្វេងនេះកូឡាបកៅធាក់ច្រត់ឆ្វេងងក់ក្បាលចូលហើយទាត់ស្ដាំរបស់កូឡាបកៅទាត់ចេញស្ដាំមួយទៀតពីកូឡាបកៅធាក់ច្រត់របស់កូឡាបកៅធាក់ច្រត់ពេកចត្រាធាក់ច្រត់ឆ្វេងពីកូឡាបកៅកូឡាបកៅបោះជង្គង់ស្ដាំមួយវាយឆ្វេងរបស់ឡៅចត្រាកាប់កែងស្ដាប់បាទមិនទាន់បែកទេជង្គង់របស់កូឡាបកៅជង្គង់កូឡាបកៅចត្រាជង្គង់កូឡាបកៅជង្គង់ចត្រាជង្គង់របស់ចត្រាជង្គង់កូឡាបកៅឆ្វេងរបស់ចត្រានេះនេះបាទចាប់ចាញ់លោកអញ្ញាកដាមកស្វឿនសុំញែកបំបីសិនបាទធាក់ច្រត់ឆ្វេងកាប់ជើងក្រោមមួយពីក្លាប់កៅបោះជង្គង់របស់ក្លាប់ខៅឆ្វេងរបស់ចត្រាជង្គង់ក្លាប់កៅកែងរបស់ចត្រាជង្គង់ក្លាប់កៅជង្គង់ក្លាប់កៅខ្ទាស់ជាប់បាត់ហើយក្លាជង្គង់ក្លាប់កៅបាទជង្គង់ក្លាប់កៅជង្គង់ចត្រាជង្គង់ក្លាប់កៅជង្គង់ក្លាប់កៅជង្គង់ឡៅចត្រាអាយ៉ាអាមេកាំងលើហើយបែកឥឡូវហើយចាំមើលប្រឡែងបែកទូលជាប់រៀងខ្លួនលោកអញ្ញាកដាមកស្មឿនសុំញែកបំបីសិនបាទប្រកួតបន្តហេជឿនស្រាប់មួយពេលឡៅចត្រាកូឡាបកៅដេញតាមបត់កែងឆ្វេងរបស់ចត្រាកូឡាបកៅដេញតាមទាត់ចេញស្រាប់ពីកូឡាបកៅយោតិចតិចចត្រាគៀងចត្រាគៀងឆ្វេងគៀងឆ្វេងពីឡៅចត្រាចូលអ្នកណាចេញមុនកូឡាបកៅធាក់ច្រត់ស្ដាំចត្រាទាត់ចេញផ្នែកមួយឆ្វេងរបស់ឡៅចត្រាចូលចាប់បោះជង្គង់ពីររបស់កូឡាបកៅបាទខាងណាក៏សាច់ដែរបាទលោកអញ្ញាកដាលនិយាយបំបីសិនបាទប្រកួតបន្តទៀតទាត់ឆ្វេងមួយទឹកទី2 and of second round ទឹកអា1,100ទឹកប្រៃប្រឹង5 now round បាទហេតតកីឡាករបាទហេតតគុណខ្មែរឥឡូវនេះចូលមកដល់ការប្រកួតបន្តឆ្វេងរបស់កូឡាបកៅធាក់ច្រត់ឆ្វេងទាត់ស្នាមពីកូឡាបកៅចត្រាតាមកូឡាបកៅទាត់ចេញស្ដាំរបស់កូឡាបកៅចត្រាគៀងស្ដាំគៀងស្ដាំបាញ់បត់កែងឆ្វេងជង្គង់របស់កូឡាបកៅបាទកែងច្បាស់តែកូឡាបកៅនេះរឹងណាស់ដែរទាត់ចេញពីឡៅចត្រាអូយកណ្ដាប់ដៃឆ្វេងណែគេឲ្យអ្នកលេងប្រអប់ឆ្វេងទាត់ពីជើង3ជើងវាយចេញឆ្វេងមួយទៀតរបស់ចត្រាបាននេះស្ដាមរបស់ចត្រាមិនចេះតែស្ដាមទេឆ្វេងក៏ចេះទាត់ចេញមួយទៀតបាទចត្រាគៀងឆ្វេងកូឡាបកៅចេញមុនឬក៏ចត្រាចេញមុនចត្រាឆាក់ចេញឆ្វេងហាក់ច្រត់ស្ដាមទាត់ចេញស្ដាមសងវិញរបស់កូឡាបកៅ
អ្នកច្រត់2-3ទាត់ចេញឆ្វេងពីកូឡាបកៅបាត់កែស្រាប់ទាត់ចេញស្រាប់វិញរបស់កូឡាបកៅចត្រាគៀងទាត់មួយទៀតពីឡៅចត្រាណែពីដៃស្ទួនស្ទួនរបស់ឡៅចត្រាកាច់ផ្ដួលទាំងពីរឥឡូវនេះវាយចេញស្ដាំពីឡៅចត្រាចត្រាដើរចូលគៀងស្ដាំទាត់ឆ្វេងកឡាបកៅទាត់សងវិញវាយចេញឆ្វេងដូចគ្នាបាទជាស្រ័យស្ដាំដើរចូលពីចត្រាចត្រាគៀងវាយឆ្វេងបន្ថែមបត់កែងឆ្វេងមួយទៀតពីឡៅចត្រាទាត់លើរបស់ចត្រាវាយចេញស្ដាំពីឡៅចត្រាកឡាបកៅញាក់វាយឆ្វេងតែមស្ដាំមួយទៀតជង្គង់របស់កឡាបកៅជង្គង់ឡៅចត្រាកាត់ជើងក្រៅមួយទៀតរបស់កឡាបកៅចត្រាតែឆ្វេងគាត់ចេញរបស់ឡៅចត្រាច្រានចេញបំរុងបោះអើហនុមានឆ្លងវាហាតើទៅរួចបាទជាប់ផងមកខាងបាទណែជិះស្ដាប់របស់ចត្រាកឡាបកៅនៅតែញញឹមបោះជង្គង់ស្ដាប់មួយជង្គង់របស់កឡាបកៅស្ដាប់ដូចគ្នាជង្គង់ជង្គង់របស់កឡាបកៅជង្គង់ឡៅចត្រាបាទច្បាស់ច្បាស់ដូចគ្នាចប់ចប់កីឡាករបងកូក្រមឡៅចត្រាឈ្នះកីឡាករបង្គោលភឿដោយពិនទូបាទអបអរសាទរកីឡាករនៃប្រទេសជាតិកម្ពុជាឡៅចត្រា